ក្រៅពីការហាមឃាត់ដោយខាងលើនេះក្រសួងសុខាភិបាលក៏បានប្រកាសណែនាំឲ្យកន្លែងផ្ដល់សេវាពិនិត្យព្យាបាលជំងឺឯកជនទាំងអស់ត្រូវរៀបចំដាក់តុមួយនិងបុគ្គលិកពេទ្យមួយរូបនៅខាងក្រៅច្រកទ្វារចូលនៅមុខកន្លែងពិនិត្យព្យាបាលអ្នកជំងឺដើម្បីរងចាំយកកម្ដៅនិងការបែងចែកអ្នកជំងឺក៏ដូចជាការត្រួតពិនិត្យអ្នកជំងឺដំបូងសេចក្តីជូនដំណឹងបន្តថាប្រសិនបើមានរោគសញ្ញាណាមួយដូចនិយមន័យ COVID-19 អ្នកជំងឺឬបុគ្គលនោះត្រូវសន្មតថាជាករណីសង្ស័យជំងឺ COVID-19 ហើយត្រូវឲ្យគាត់ពាក់ម៉ាស់ណែនាំឲ្យគាត់ទៅអង្គុយរងចាំមួយកន្លែងដែលនៅក្បែរនោះដោយរក្សាគម្លាតយ៉ាងហោចណាស់1ម៉ែត្រកន្លះពីគ្នាបន្ទាប់មកត្រូវជូនព័ត៌មានទៅកាន់មន្ទីរសុខាភិបាលខេត្តរាជធានីដើម្បីសម្របសម្រួលបញ្ជូនពួកគាត់ទៅកាន់មណ្ឌលចាក់តាឡេសាក់ដែលរៀបចំសម្រាប់អ្នកជំងឺ COVID-19 ចំពោះគ្រូពេទ្យនិងបុគ្គលិកដែលបានប៉ះពាល់ជាមួយនឹងអ្នកជំងឺដែលសង្ស័យថាមាន COVID-19 ត្រូវធ្វើចាក់តាឡេសាក់រយៈពេល14ថ្ងៃនិងយកសំណាកទៅពិនិត្យនិងតាមដានសុខភាពជាប្រចាំនៅក្នុងសេចក្តីប្រកាសក្រសួងសុខាភិបាលក៏បានគូសបញ្ជាក់ថាក្នុងករណីដែលម្ចាស់សេវាពិនិត្យព្យាបាលជំងឺឯកជនណាមួយមិនគោរពតាមការណែនាំខាងលើនេះទេក្រសួងនឹងមានវិធានការយ៉ាងម៉ឺងម៉ាត់បំផុតចំពោះម្ចាស់សេវាពិនិត្យព្យាបាលជំងឺឯកជនទាំងនោះដោយត្រូវអនុវត្តទៅតាមច្បាប់និងអនុក្រឹត្យស្ដីពីការទប់ស្កាត់ការឆ្លងរាលដាល COVID-19 ជារួមមានការព្យួរឬដកអាជ្ញាប័ណ្ណឬលិខិតអនុញ្ញាតប្រកបអាជីវកម្មការបិទអាជីវកម្មពិន័យអន្តរការពិន័យជាប្រាក់និងទោសជាប់ពន្ធនាគារ